ពាក្យថាផិតប្តីពាក្យថាសាហាវស្មន់វាសាហាវណាបងបាយបាហាននាងខ្ញុំហ្នឹងគ្រួសារមុខមាត់នាងខ្ញុំបងប្អូននាងខ្ញុំទៀតវាធ្ងន់ណាស្ត្រីរងការចោទប្រកាន់ពីអតីតប្តីថាលួចសហាយស្មន់ជាមួយមន្ត្រីសាលាខេត្តកណ្ដាលនោះធ្វើការសំណុំពរដល់អ្នកលេងបណ្ដាញសង្គមនិងអ្នកសារព័ត៌មានទាំងអស់ឈប់ផ្សព្វផ្សាយរឿងនាងទៀតទៅពីព្រោះជារឿងមិនពិតធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់នាងខ្លាំងណាស់នៅលើបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងចោទឬក៏ថាបងស្រីនឹងលួចសាយស្មន់អីអីអញ្ចឹងតើរឿងនឹងពិតទេបងសូមសូមបដិសេធបងដោយសារវាមិនពាក្យពិតទេព្រោះអីពាក្យថាសាហាយស្មន់នោះតាមនៅជាមួយគ្នាឲ្យគ្នានៅលើក្រែដោះខោដោះអាវធ្វើគ្នានឹងសាហាយស្មន់ខ្ញុំទទួលស្គាល់តែនេះគ្នាខ្ញុំសូមបដិសេធដោយសារវាមិនមែនពាក្យពិតទេខ្ញុំអ្នកតាធ្វើការហាងអញ្ចឹងទៅគាត់ជាភ្ញៀវគាត់សួរនាំយើងណាខោសួរទៅមានកញ្ចក់អីអត់គាត់មកហូបបាយហើយទីផ្សារសាលេខ្ញុំទទួលស្គាល់គាត់សួរនាំយើងដូចកូនក្មួយសួរសុខទុក្ខហើយណាមួយខ្ញុំធ្វើការណាក៏ប្រាប់គេថាខ្ញុំមានប្តីបងខ្ញុំប្រាប់ថាខ្ញុំមេម៉ាយកូនទូចម្ដាយឈឺគាត់អាណិតអសូរគាត់សួរសុខទុក្ខថាកូនចេញពីសាលានៅញ៉ាំបាយនៅថ្ងៃនឹងក្តៅណាស់អូនឯងកុំចេញសារសលេងនឹងវាអញ្ចឹងមែនតែបើថាឲ្យលើកពីនឹងដូចជាការចោទប្រកាន់វាខ្ញុំសូមបដិសេធព្រោះឯងគេឈ្មោះគេតយោខ្ញុំដែរគាត់ឲ្យខ្ញុំអត់មានទៅសហាយស្មន់អីទេអញ្ចឹងខ្ញុំសូមសនងពរដល់សារពរមាននិងមហាជនទាំងអស់ឈប់ទៅហើយអតីតគ្រួសារប្តីនេះខ្ញុំនឹងកើតឥឡូវនឹងឈប់ទៅហើយជំនួសខំរឿងថាតលាការកាត់កូនឲ្យខ្ញុំហើយខ្ញុំឈ្នះក្តីដល់ពេលអញ្ចឹងគាត់មិនសក់ចិត្តគាត់បានអាសាសលេងនឹងទៅកាច់មួយនាងខ្ញុំថាពីបត់សហាយស្មន់អញ្ចឹងទៅបន្ទាប់ពីសារព័ត៌មានជាច្រើនអង្គភាពធ្វើការផ្សព្វផ្សាយរឿងស្ត្រីម្នាក់ដែលអតីតប្តីឈ្មោះកៅរ៉ាឌីបានលែងលះគ្នាមានទាំងសារក្រមរបស់តុលាការទៀតនោះហើយបែរជាចោទរូបនាងថាលួចសហាយស្មន់ជាមួយលោកឈុនកែវជាមន្ត្រីសាលាខេត្តកណ្ដាលម្នាក់ល្បីល្បាញនៅលើបណ្ដាញសង្គម Facebook ផងនោះវាជារឿងមិនពិតដោយការចោទប្រកាន់ពីសំណាក់អតីតប្តីរបស់នាងឡើយរឿងបរិហាកេនេះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់នាងខ្លាំងណាស់ស្ត្រីរងគ្រោះសូមអំពាវនាវដល់អ្នកសារព័ត៌មានទាំងអស់និងអ្នកលេងបណ្ដាញសង្គម Facebook TikTok ទាំងអស់បញ្ឈប់ការផ្សព្វផ្សាយនិងแชร์ទៀតទៅវាជារឿងមិនពិតនោះទេស្ត្រីរងការចោទប្រកាន់ពីអតីតប្តីថែមទាំងបង្ហោះបរិហាកេទៀតនោះមានឈ្មោះអ៊ីវស្រីមុំអាយុ35ឆ្នាំបានរៀបរាប់ថាមួយរយៈចុងក្រោយនេះនៅលើបណ្ដាញសង្គម Facebook TikTok និងសារព័ត៌មានជាច្រើនធ្វើការផ្សព្វផ្សាយរឿងអតីតប្តីរបស់នាងមានឈ្មោះកៅរ៉ាឌីអាយុ43ឆ្នាំដែលបានលែងលះគ្នាមានទាំងសារក្រមរបស់តុលាការខេត្តកណ្ដាលថែមទៀតផងនោះបានចោទប្រកាន់រូបនាងថាបានលួចសហាយស្មន់ជាមួយលោកឈុនកែវជាមន្ត្រីសាលាខេត្តកណ្ដាលមួយរូបដែលការបង្ហោះផ្សព្វផ្សាយបែបនេះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់នាងធនធានណាស់ម្យ៉ាងវិញទៀតក៏រឹតតែធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកឈុនកែវដែលជាមន្ត្រីមានមុខមាត់មានតួនាទីបម្រើការងារនៅក្នុងសាលាខេត្តកណ្ដាលថែមទៀតផងគាត់ប្រើពើសាលើនាងខ្ញុំហើយមានស្រីឆាតមកគម្រាមកំហែងហើយសារសាលេងគាត់និយាយបិឈឺប្រពន្ធនេះចុយក្តិតគេហើយចាំគេនេះហើយសុខថាខ្ញុំទ្រាំបានអត់ឲ្យគាត់ទៅនៅកងកងយកគ្នាបបាក់ពពូនដល់ពីណាពីណៃមកអញ្ចឹងខ្ញុំអាចទ្រាំទេហើយណាមួយអំពើហឹង្សាយកកបិតមកចាក់ខ្ញុំយកកបិតមកចុងចាក់ខ្ញុំហើយមានសាក់សេះគឺម្ដាយខ្ញុំបតែគាត់គ្នាក្នុងផ្ទះជួនឹងទៅមានអ្នកជិតខាងណាមកជួយខ្ញុំទេស្ត្រីរងការចោទប្រកាន់ពីអតីតប្តីលែងលះគ្នាមានឈ្មោះអ៊ីវស្រីមុំបានបន្តទៀតថាអតីតប្តីរបស់នាងមានឈ្មោះកៅរ៉ាឌីអាយុ43ឆ្នាំតាំងតែពីរៀបការរួចអតីតប្តីរបស់នាងមិនដែលមានទំនួលខុសត្រូវនោះទេតាំងពីពពោះកូនប្រុសនៅក្នុងផ្ទៃបានចំនួន3ខែអតីតប្តីមិនខ្វល់ការងាររកស៊ីអ្វីឡើយតែងតែរករឿងរស់នៅមិនចុះសម្រុងគ្នារករកុសពីមួយថ្ងៃទៅមួយថ្ងៃទើបរូបនាងស្ត្រីអ៊ីវស្រីមុំសុកចិត្ត
ៅធ្វើការងារនៅតាមហាងរត់តុកដើម្បីបានលុយកាក់បន្តិចបន្តួចយកមកទិញអង្ករចំណាយលើថ្លៃជួលផ្ទះគេស្នាក់នៅនិងចំណាយប្រចាំថ្ងៃផ្សេងៗស្ត្រីខាងលើបានបន្តទៀតថាអតីតប្តីរបស់នាងមិនដែលរកលុយផ្ដល់ឲ្យនាងនោះទេមិនតែប៉ុណ្ណោះតែងតែប្រើហិង្សាវាយធ្វើបាបលើរាងកាយគំរាមកំហែងមានពេលមួយនោះថែមទាំងនិយាយថាអញនឹងទិញកំភ្លើងមកបាញ់នាងឯងទៀតផងនាងសុកចិត្តទ្រាំទាំងការឈឺចាប់ធ្វើការងារបំរើតាមហាងរត់តុកដើម្បីបានលុយយកមកមើលខ្លួនពេលឈឺស្កាត់តាំងពីពពោះកូនរហូតដល់សម្រាលបានកូនប្រុសម្នាក់ការចំណាយនាងជាអ្នកចំណាយទាំងអស់ធ្វើជាម្ដាយរបស់កូនផងធ្វើជាឪពុករបស់កូនផងមិនតែប៉ុណ្ណោះអតីតប្តីឈ្មោះកៅរ៉ាឌីធ្លាប់ប្រើហិង្សាគំរាមកំហែងថែមទាំងរកទិញកំភ្លើងបាញ់រូបនាងថែមទៀតផងទាំងវើលរបស់អតីតប្តីបែបនេះហើយនាងមានការភ័យខ្លាចហើយរស់នៅមិនចុះសំរងនឹងគ្នាទៀតទើបសម្រេចចិត្តដាក់ពាក្យលែងលះនៅតុលាការខេត្តកណ្ដាលតែម្ដងហើយអ្វីដែលអតីតប្តីរបស់នាងបានចោទប្រកាន់ថាការប្តឹងលែងលះគ្នានេះមានអ្នកនៅពីក្រោយខ្នងអីនោះគ្មានទេហើយមួយវិញទៀតអតីតប្តីនាងថានាងប្តឹងទាមទារទ្រព្យសម្បត្តិអីនោះក៏គ្មានទេមានតែចង់បានកូនប្រុសម្នាក់មកគ្រប់គ្រងមើលថែរក្សាឲ្យបានល្អអនាគតទៅមុខល្អតែប៉ុណ្ណោះហើយតុលាការខេត្តកណ្ដាលបានចេញសាក្រមសម្រាប់ឲ្យមករូបនាងគ្រប់គ្រងកូនប្រុសនោះជាស្ថាពរហើយជាចុងក្រោយស្ត្រីរងគ្រោះធ្វើការសំណូមពរយ៉ាងទទូចដល់អ្នកសារព័ត៌មានទាំងអស់និងអ្នកលេងបណ្ដាញសង្គម Facebook ក្តី TikTok ក្តីមេត្តាឈប់ធ្វើការផ្សព្វផ្សាយរឿងរបស់នាងទៀតទៅដោយសារតែប៉ះពាល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់រូបនាងក្រុមគ្រួសារនាងនឹងប៉ះពាល់ដល់កិត្តិយសលោកឈុនកែវមន្ត្រីសាលាខេត្តកណ្ដាលថែមទៀតផងរូបនាងទទួលស្គាល់លោកឈុនកែវជាភ្ញៀវចូលទៅហូបនៅក្នុងហាងដែលនាងធ្វើការត្រូវតែបំរើការងារមិនបានលួចសហាយស្មន់ដោយការចោទប្រកាន់របស់អតីតប្តីរបស់នាងឡើយនាងសូមធ្វើការបដិសេធទាំងស្រុងដោយឡែកបងប្រុសស្ត្រីអ៊ីវស្រីមុំបានរៀបរាប់ថាការដែលលោកកៅរ៉ាឌីបង្ហោះបរិហាកេរប្អូនរបស់លោកជារឿងមិនពិតនោះទេធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូរក្រុមគ្រួសាររបស់លោកខ្លាំងណាស់ចោទប្រកាន់ទាំងបំពានក្នុងនាមលោកជាបងប្រុសស្ត្រីរងគ្រោះខាងលើសំណូមពរដល់សារព័ត៌មានទាំងអស់និងអ្នកលេងបណ្ដាញសង្គម Facebook មេត្តាឈប់ផ្សព្វផ្សាយរឿងប្អូនស្រីរបស់លោកទៀតទៅជុំវិញការបកស្រាយខាងលើនេះដែរធីនអឹមមិនអាចវិនិច្ឆ័យនឹងកាត់សេចក្តីបានទេទុកឲ្យប្រិយមិត្តជាអ្នកផ្ដល់មតិយោបល់ដោយក្តីអនុគ្រោះពីខ្ញុំបាទកែវរដ្ឋាធ្វើសេចក្តីរាយការណ៍ពិសេសចេញពីរាជធានីភ្នំពេញវាអត់មានអីត្រូវឲ្យពាក្យដោយគាត់ចោទប្អូនខ្ញុំទេព្រោះអីវាអត់មានភស្តុតាងអីជាក់លាក់អូនខ្ញុំណាតដេករួមរិទ្ធមួយលូតឈូនកាងទេវាអត់មានដូចពាក្យគាត់និយាយទេដូចទៀមទាប្តឹងអីលែងយកទ្រព្យសម្បត្តិអីវាដូចអត់មានអីទ្រព្យសម្បត្តិហីផងបាទរងថ្ងៃប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ